ខ្ញុំប្រកាសណាសូមក្រាបនមស្ការថ្វាយបង្គំប្រជុំ3ចំពោះគុណព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈជាទីគោរពនិងជាទីជ្រះថ្លាយ៉ាងក្រៃលែងនិងសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះអង្គម្ចាស់គ្រូនិងលោកគ្រូដោយសេចក្តីគោរពមួយលើសូមគោរពបងប្អូនជនរួមជាតិខ្មែរទាំងអស់នៅលើពិភពលោកណាទេណាដោយសេចក្តីគោរពរាប់អានអំពីខ្ញុំក្នុងឱកាសថ្ងៃ8កើតខែផលគុណឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនឹងថ្ងៃប្រហោះទី10ខែមិនិនាគ្រិស្តសករាជ2022ខ្ញុំព្រះករុណាខ្ញុំក៏នឹងវិលត្រឡប់មកជួបបងប្អូនសាជាថ្មីហើយក៏រលឹកចាប់ផ្លឹកនាំយកព្រះធម៌ដែលបានសិក្សាតាមទ្រឹស្ដីព្រះគម្ពីរសុតនបិដកអង្គកុត្រនិកាយបញ្ចកនិបាតភាគ44ហើយនឹងព្រះគម្ពីរដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់ទ្រង់ត្រាស់សម្ដែងអំពីមេត្តារបស់ព្រះសម្មាសម្ពុទ្ធនឹងមានទំហំប៉ុណ្ណាហើយយកមកបញ្ជាក់ឆ្លោះបញ្ចាំងដល់អស់លោកដែលជាបណ្ឌិតព្រះសង្ឃខ្មែរដែលបានកំពុងតែសាងប្រភ្នោះនិងមេត្តាធម៌នេះមានចំនួនប៉ុន្មានសម្រាប់ឧបាសកនិងឧបាសិកាបងប្អូននឹងសន្តាប់ចោះខ្ញុំជឿជាក់ថាផ្អែមតែផ្អែមមិនផ្អែមស្រេចហើយតែបុគ្គលអ្នកទទួលបាននៅនាមធម៌តែប៉ុណ្ណោះប្រធានបទទី3ខ្ញុំភ្ជាប់ជាមួយនឹងបរាណាចារ្យខ្មែរលោកចងក្រងមានរហូតដល់118វគ្គឥឡូវនេះខ្ញុំពោលមកដល់វគ្គលេខ100លេខ100លោកពោលថានៅមិននៅក្នុងពាក្យនោះលោកថាមិននៅប៉ុន្តែហាក់ដូចជាលំបាកស្ដាប់យើងថានៅមិនព្រមនៅមិនព្រមនៅស្រាប់តែទៅយកជាប់ភ្នៅត្បៀតឃ្លានេះច្បាស់នៅមិននៅមិនព្រមនៅបានដូចគ្នាហើយស្រាប់តែយកជាប់ភ្នៅទៅត្បៀតឃ្លាបងប្អូនជនរួមជាតិទាំងឡាយភ្ជាប់ជាមួយនឹងរលឹកចាប់ផ្លឹកនៅទស្សនវិទូលោកឌីម៉ូក្រាតូអស់អាប់ដារ៉ូលោកឌីម៉ូក្រាតូនេះលោកកើតក្នុងសតវត្សណាតែណាទី5ឬក៏ទី4មុនគ្រិស្តសករាជបងប្អូនត្រូវគិតណាមិនធម្មតាទេមុនគ្រិស្តសករាជចឹងភ្ជាប់ទាំងពីរហ្នឹងធ្វើតែមួយទេខ្ញុំនឹងព្យាយាមពន្យល់នេះប្រធានបទទី3បើដូច្នោះចាប់បន្តិចទៅចោះអំពីបរាណាចារ្យខ្មែរដែលលោកថានៅមិននៅស្រាប់តែយកជល់ភ្នៅទៅត្បៀតឃ្លាបងប្អូនភ្លឺផ្លោះបងប្អូនចាប់មើលស្ដេចខ្មែរទៅចាប់មើលមេខ្មែរទៅបើខ្ញុំនិយាយឆ្ងាយពេកបងប្អូនលំបាកនឹងយល់លំបាកនឹងដឹងមើលតែលោកហ៊ុនសែនទៅមើលតែសីហមុនីទៅបានហើយមើលតែអ្នកនយោបាយខ្មែរទៅបានហើយខ្ញុំចង់រាប់បញ្ច្រាសចុះឡើងចុះតាមលំដាប់បងប្អូនចាប់ប្រយោគខ្លួនឯងចុះហេតុអីបានតែខ្ញុំថាពីលើចុះក្រោមពីក្រោមឡើងលើបញ្ច្រាសចុះបញ្ច្រាសឡើងប៉ុន្តែវានៅតែក្នុងរឿងរបស់ខ្មែរខ្ញុំលើកឧបមាសិនលើកឲ្យចំប៉ុន្តែខ្ញុំអត់បានថាអ្នកណាកំហុសអ្នកណាមិនកំហុសខ្ញុំអត់និយាយចឹងខ្ញុំគាត់និយាយថាលោកកឹមសុខាដាក់ខ្ញុំម្ដងទៀតណាខ្ញុំអត់បានថាលោកកឹមសុខាខុសទេខ្ញុំប្រាប់ហើយណា
លោកសំរងស៊ីនិងហ៊ុនសែនសីហមុនីនៅមិននៅណាទេណាស្រាប់តែយកចូលភ្នូទៅបៀតឃ្លាយល់ដែរនៅពេលដែលយើងកើតបទុសរាយកើតបដិខៈថ្នាំងថ្នាក់កើតតោសៈកើតមោហៈយើងអត់ព្រមបេះវាចេញទេស្រាប់តែទៅយកតោសៈមូលចិត្តហ្នឹងយកមោហៈមូលចិត្តហ្នឹងយកមកត្បៀតឃ្លាវាជាប់បញ្យល់មួយសារទៀតខ្លាយក្រែងស្ដាប់មិនកើតខ្ញុំអត់បានចង្អុលថាលោកកឹមសុខាលោកខុសទេណាបើលោកមិនខុសបើហ៊ុនសែនអ្នកធ្វើហ៊ុនសែនខ្លួនឯងជាអ្នកយកចូលភ្នំមកត្បៀតឃ្លាសួរថាតើប្រវត្តិអ្នកនយោបាយខ្មែរនិងមេខ្មែរនិងស្ដេចខ្មែរបានធ្វើដំណើរត្រូវត្រង់កន្លែងនឹងមែនឬនេះចំជាអំបូរមេអ្នកដឹកនាំមួយល្ងងរកអ្វីប្រៀបអត់បានទេបងប្អូនលោកអ្នកណាម្នាក់ដែលសន្តាប់ហើយខ្ទាស់នឹងទឹកចិត្តបើកក្រពេលតាកតងមកយើងប្រឹក្សាជាមួយគ្នាដើម្បីរកប្រយោជន៍ប្រកបដោយប្រយោជន៍ប្រកបដោយសេចក្តីចម្រើនប្រកបដោយសេចក្តីសុខប្រកបដោយពាក្យថាបុណ្យខ្មែរយល់ពាក្យថាបុណ្យនេះខុសចឹងទាំងអស់ចេះនិយាយថាបុណ្យប៉ុន្តែប្រយោជន៍អត់មានស្ដាប់ឲ្យតណាទេណាបុណ្យគឺកើតមកអំពីប្រយោជន៍ប្រកបដោយសុចរិតនេះបុណ្យបើអ្នកបានមកហើយរបស់មិនមែនប្រកបដោយទុច្ចរិតមិនមែនឈ្មោះថាប្រយោជន៍អត់ឈ្មោះថាចម្រើនអត់ឈ្មោះថាសេចក្តីសុខទេពីរោះណាបងប្អូនដូច្នេះមេខ្មែរដែលថានៅមិននៅយកចូលភ្នៅទ្វារឃ្លៀកខ្ញុំប្រាប់ហើយណាជួនកាលខ្ញុំចាប់វគ្គកណ្ដាលជួនកាលខ្ញុំចាប់ពីក្រោមជួនកាលខ្ញុំចាប់ពីលើដូចជាស្ដេចជ័យជាថាទី2ជាតិឯងមិនឆ្ងាញ់ជាតិគេសម្គាល់ថាឆ្ងាញ់នេះគឺជាប់ភ្នៅសុទ្ធជឿឬមិនជឿស្រេចតែបងប្អូនទេត្រឡប់មកដល់សីហមុនីត្រឡប់មកដល់ស្ដេចសីហនុបងប្អូនចូលរួមចិត្តទាំងឡាយឃើញដែរនៅមិននៅប្រព័ន្ធខ្មែររាប់មិនអស់ស្រាប់តែទៅយកប្រព័ន្ធយួនដែលជាចារកម្មបងប្អូនចូលរួមចិត្តខ្មែរទាំងឡាយឃើញវិបត្តិរបស់ខ្មែរទេនេះគឺប្រវត្តិមេខ្មែរដែលធ្វើឲ្យខ្មែរទទួលទុកទទួលទោសទទួលទរណកម្មបងប្អូនណាផ្អែមណាស់ណាខ្ញុំប្រាប់ត្រង់ណាខ្ញុំសុំទោសណាខ្ញុំកែអត់កើតទេណាកែមិនកើតទេដល់មកហ៊ុនសែនក្រឡេកមើលអំពើដែលគាត់ធ្វើប្រទុសរាយជាមួយនឹងសីជាមួយនឹងរានរិទ្ធនៅមិននៅយកចូលភ្នៅទ្បៀតឃ្លាប្រទុសរាយទៅចាប់លោកកឹមសុខាទាំងបំពេញដាក់ពន្ធនាគារអស់រហូតដល់75ឆ្នាំមកដល់ថ្ងៃនេះនេះហើយដែលហៅថាយកចូលភ្នៅទ្បៀតឃ្លានៅមិននៅប្តឹងលោកសំរងស៊ីរាប់ករណីរាប់រឿងមិនអស់នេះគឺមកអំពីអីមកអំពីនៅមិននៅយកចូលភ្នៅទ្បៀតឃ្លាបងប្អូននៅពេលដែលទ្បៀតឃ្លាយ៉ាងហ្នឹងដែលខ្ញុំប្រាប់ហើយថាភ្ជាប់ប្រយោគលោកឌីម៉ូក្រាតូអាប់ដារ៉ូលោកឌីម៉ូក្រាតូណាទេណាលោកកើតក្នុងសតវត្សទី5ឬទី4មុនគ្រិស្តសករាជលោកពោលថាសត្វដែលត្រូវការអ្វីមួយយ៉ាងវាតែងដឹងថាខ្លួនត្រូវការកម្រិតណាបងប្អូនចុះដល់ពេលហ៊ុនសែនដែលគាត់ត្រូវការនោះវាអត់មានទីបញ្ចប់នោះអញ្ចឹងហ៊ុនសែនហ្នឹងក៏យកចូលភ្នៅទ្បៀតឃ្លាព្រោះអត់ដឹងហើយហ៊ុនសែនហ្នឹងវាអន់ជាងស្ដេចសីហៈអន់ជាងសត្វនឹងទៅទៀតព្រោះសត្វវាត្រូវការតែមួយកម្រិតណាទេក្រឡេកមើលឡាឌីមៀពូទីនAnd also I would like to speak a little bit the word aspiration Vladimir Putin he became to be aspiration when he became to be an aspiration he is an obligate and also Mr. Hun Sen when he have a lot of aspiration he is an obligate also ដូច្នេះ
ពាក្យហ្នឹងណាបងប្អូនលោកពោលថាសត្វដែលត្រូវការអ្វីម្យ៉ាងវាតែងតែត្រូវការវាដឹងថាខ្លួនត្រូវការកម្រិតណាតែចំពោះមនុស្សវិញមិនដូច្នោះទេនេះគឺលោកឌីម៉ង់ក្រាតូសណាទេណាដែលជាទស្សនវិជ្ជាកើតមុនគ្រិស្តសករាជពោលគឺ5ទៅ4សតវត្សលោកពោលថាសត្វដែលត្រូវការអ្វីម្យ៉ាងវាតែងដឹងថាខ្លួនត្រូវការតាមកម្រិតណាដូច្នេះតែចំណែកមនុស្សវិញណាបងប្អូនមានហ៊ុនសែនមានសីហមុនីមានឡតមេពូទីនឬក៏មេនៅលើពិភពលោកបើដូច្នោះមេនឹងវាអន់ជាងសត្វវាត្រូវមិនចេះគ្រប់វាត្រូវមិនចេះឆ្អែតដូច្នេះលោកពោលថា the animal needs something know how much it needs but a man does not ដូច្នេះបានន័យថាហ៊ុនសែនក្តីបានន័យថាមេដឹកនាំនៅលើពិភពលោកក្តីវាអន់ជាងសត្វនឹងទៅទៀតបងប្អូនជនរួមជាតិទាំងឡាយដូច្នេះខ្ញុំលើកច្បិចមកប៉ុណ្ណឹងបរាណាចារ្យខ្មែរលោកពោលថានៅមិនព្រមនៅស្រាប់តែយកជាប់ភ្នៅត្បៀតឃ្លៀកមេខ្មែរជាប់ដោយសារជាប់ភ្នៅហើយស្ដេចខ្មែរជាប់ដោយសារជាប់ភ្នៅហើយមេអ្នកដឹកនាំនៅលើពិភពលោកមួយចំនួនធំគឺកំពុងតែជាប់ភ្នៅនេះហើយរីឯលោកឌីម៉ង់ក្រាតូសលោកពោលថាសត្វទាំងឡាយត្រូវការអ្វីម្យ៉ាងវាតែងដឹងច្បាស់ថាខ្លួនវាត្រូវការកម្រិតណាតែចំណែកមនុស្សវិញមិនដូច្នោះទេបានន័យថាមនុស្សនេះវាអាក្រក់ជាងសត្វតិរិឆានទៅទៀតពីព្រោះវាមិនចេះគ្រប់វាមិនចេះឆ្អែតបងប្អូនជនរួមជាតិទាំងឡាយដល់ហើយចុះប៉ុណ្ណឹងបានហើយការលើកឡើងណាទេណាប្រធានបទទី1ដល់ប្រធានបទទី2 so the second topic I promise I would like to preach or I would like to have some mention what the Buddha had been taught. So, the true Buddha is not a human body. It is enlightenment. A human body must be died, but the wisdom of enlightenment will exist forever. In the truth of the Dhamma and in practice of the Dhamma, he who merely see my body does not true see me. Only he who accept my teaching truly see me. During the last 45 years of my life, I have withheld nothing from my teaching. There is no secret teaching, no hidden meaning. Everything has been taught. Oh, my dear disciple, in this moment, I shall be passing to Nirvana. This is my instruction. The eternal and glorified Buddha, his compassion involved. The spirit of the Buddha is that of great loving kindness and compassion. I would like to tell all the followers, especially the people in Cambodia, even the king, even the government, even the political leader,
Do you have a great loving kindness and compassion, and especially the monks and a wise? Do you have any kindness and loving kindness and compassion? The great loving kindness is the spirit to save all people, to save all followers. Do you have or you don't have? Can you answer me, please? To save all people by not any, by any and all means. The great loving, the great compassion is the spirit that prompts it to be ill with illness of the people to suffer with their suffering. Do you understand? Did you do this or you don't? Look at our nation. Look at the Cambodian people, how suffering they are right now. Because the monks, because a wise who knew all this Dharma, but they did not or they have never do anything what Buddha had been taught. Because they don't have a good view. They usually have a wrong view. They don't see this present time, the suffering of human beings, especially the suffering the people who in Cambodia. They just guiding, teaching them to the future. That means we don't know where it is. This is wrong. Please pay your attention how Buddha had been saying. Your suffering is my suffering. What do you think? Your happiness is my happiness. What do you think? Said the Buddha. Did you do? Did you follow? Like he who see merely my body does not truly see me. It could be like that. Only he who accept my teaching truly see me. Maybe the monk do not accept what the Buddha had been taught. Maybe a wise do not accept what the Buddha had been taught. Because they don't see, like Buddha said, your suffering is my suffering. Your happiness is my happiness, said Buddha. And just as a mother always loves her child, he does not forget that spirit even for a single moment. For it is the nature of Buddhahood to be compassionate. I would like to send this message from what Buddha had been taught. How much percent the monk doing this Dharma to all the followers are wise? How much percent doing this Dharma to the follower? What I have been believing, if you do the right way, I did not believe the Cambodian nation more suffering and more suffering like this present time. The Buddha spirit of compassion is stimulated according to the need of people. But if they don't tell them, how can they stimulate it? How can they get the stimulated? And also, if you do not follow, how can you make your own spirit of compassion is stimulated according to the need of the people? If you don't tell them, how can they according to the need of the people that they want? One face is reacting to this spirit and it leads him to enlightenment, just as a mother relies to her motherhood by loving their child. Would you understand this? Did you do this? And also, if you follow what Buddha had been taught, I would like you to look back to the king. Did the king in Cambodia
doing to do the right way, and also did the government in Cambodia they are doing to the right way, and also if they do not do the right way, they do not do the right way, they never and ever get or receive the 5 positive precepts. I would like you to think about the 5 positive precepts. 1. The practice of harmlessness and compassion. The practice of kindness and generosity. The practice of faithfulness and responsibility. The practice of truthfulness and pleasant speech. The practice of self-control and mindfulness. How much percent do you have it? And how much percent the king of Cambodia and the government have this? Probably none. That's why the nation of Cambodia more suffering and suffering and suffering, because they don't do the right way what the Buddha had been taught, and also the monk not follow what the Buddha had been taught. That's why the Buddha said, he who see merely my body does not truly see me. Only he who accept my teaching truly see me. This is what the Buddha had been taught. This is a short mention I would like to share or send this message to all our Cambodian nation. បងប្អូនជនរួមជាតិទាំងឡាយ ប្រធានបទទី 2 ច្បិចសេចក្តីខ្លីប៉ុណ្ណឹង ចុះដល់ ប្រធានបទទី 3 ខ្ញុំព្រះករុណាខ្ញុំរលឹកចាស់ផ្លឹក ដែលព្រះអរិយសាវកទាំងឡាយ ព្រះសម្មាសម្ពុទ្ធផង លោកបានពោលទៅកាន់កហបតីមនាលកហបតីបដិបទាមានកិរិយាប្រព្រឹត្តទៅនេះទេណាដើម្បីកើតក្នុងស្ថានសួគ៌បងប្អូនពាក្យថាបដិបទានេះទេណាសង្ស្ក្រឹតលោកពោលថាប្រតិបទាឬក៏ប្រតិបត្តិស្មើគ្នានឹងការប្រតិបត្តិឬបដិបត្តិនេះបដិបទាដូច្នេះព្រះសម្មាសម្ពុទ្ធលោកត្រាស់ទៅកាន់កហបតីស្ដីអំពីអរិយសាវកលោកអ្នកប្រាថ្នាឋានសួគ៌គឺមិនមែនគ្រាន់តែប្រាថ្នាឋានសួគ៌ហើយអត់បានគោរពប្រតិបត្តិគឺអត់មែនទេអ្នកមានពរសម្បុរទេណាមានអាយុមានវណ្ណៈមានសុខៈនិងមានពលៈគឺអត់កើតមកអំពីសេចក្តីប្រាថ្នាទេគឺកើតមកអំពីការប្រតិបត្តិបដិបទាកិរិយាប្រព្រឹត្តទៅដើម្បីបានទៅកើតក្នុងស្ថានសួគ៌ស្ដាប់ប្រយោគបងប្អូនអរិយសាវកអ្នកប្រាថ្នាឋានសួគ៌អ្នកប្រាថ្នាឋានសួគ៌គប្បីប្រតិបត្តិចុះខ្មែរអ្នកសាសនាបានប្រតិបត្តិទេដោយយ៉ាងស្ដេចសីហមុនីដោយយ៉ាងហ៊ុនសែនធ្វើតែទង្វើអាក្រក់មានការប្រតិបត្តិនេះមកអំពីណាបងប្អូនស្ដាប់បានដែរឬមានការប្រតិបត្តិនេះមកអំពីណាដូច្នេះបរិស័ទទាំងឡាយអ្នកប្រាថ្នាឋានសួគ៌អ្នកប្រាថ្នាសេចក្តីសុខមានតែអ្នកធ្វើទេចុះកាលបើសង្គមខ្មែរអរិយសាវកអត់បានប្រឹងប្រែងធ្វើឲ្យដល់កម្រិតនឹងសោះចេះបានត្រឹមតែនិយាយថាប៉ុន្តែប្រយោជន៍ធ្វើអត់កើតបងប្អូនជនរួមជាតិទាំងឡាយ
អត់មានបុណ្យណាដែលបានមកហើយអត់មានអាយុណាដែលបានមកហើយអត់មានវណ្ណៈណាដែលបានមកហើយអត់មានកម្លាំងណាសុខណាដែលបានមកដោយអត់មានការប្រឹងប្រែងទេប៉ុន្តែសំណាងខ្មែរបងប្អូនគេចង់បានសុខប៉ុន្តែគេអត់ធ្វើទេខ្ញុំជឿជាក់ថាបើ1000ប្រហែលជាបានមួយបើអ្នកប្រាថ្នាសុខហើយមិនធ្វើក្រឡេកមើលប្រទេសអ៊ុយក្រែនលោកយាយអាយុ80ក៏ទៅកាន់អាវុធដែរលោកតាអាយុ80ក៏ទៅកាន់អាវុធដែរក្រឡេកមើលក្មេងអាយុប្រហែលជា8-9ឆ្នាំមានបំណងទៅផ្ទះកំភ្លៀងទាហានរុស្ស៊ីចុះខ្មែរអ្នកប្រាថ្នាឋានសួគ៌លោកបណ្ឌិតអ្នកប្រាថ្នាឋានសួគ៌ព្រះសង្ឃប្រាថ្នាឋានសួគ៌គ្រាន់តែសំដែងណាទេណាមិនមែនមានន័យថាឲ្យទៅធ្វើអំពើខុសអត់ទេសំដែងប្រកបដោយមេត្តាចិត្តព្រះសម្មាសម្ពុទ្ធសំដែងអំពីបុគ្គលអ្នកអាក្រក់គ្មានសល់ចន្លោះទេចុះហេតុអីនឹងហើយដែលខ្ញុំនិយាយថា he who see merely my body does not truly see me only he who accept my teaching truly see me ខ្លាយក្រែងយើងអត់ឃើញណាទេណាខ្លាយក្រែងយើងអត់ accept ណាទេណាមិនយល់ព្រមដើរតាមផ្លូវធម៌របស់ព្រះសម្មាសម្ពុទ្ធដូច្នេះការប្រតិបត្តិណាទេណាការប្រតិបត្តិនេះអរិយសាវកនោះប្រតិបត្តិហើយក៏ប្រព្រឹត្តទៅដើម្បីបាននៅស្ថានសួគ៌អរិយសាវកនោះជាអ្នកបានទៅកើតក្នុងស្ថានសួគ៌ព្រោះកើតចេញមកអំពីការប្រតិបត្តិលោកអ្នកប្រាជ្ញទាំងឡាយតែងសរសើរណាស់តែណាសេចក្តីមិនប្រមាទគ្រាន់តែលើកមកប៉ុណ្ណឹងចូលក្រឡេកមើលមេខ្មែរនិងស្ដេចខ្មែរធ្លាក់ទៅក្នុងសេចក្តីប្រមាទចំនួនប្រមាណភាគរយបងប្អូនជនរួមជាតិទាំងឡាយក្នុងបញ្ញកិរិយាវត្ថុទាំងឡាយណាតែណាព្រោះប្រាថ្នានៅសេចក្តីត្រេកអរគឺអាយុក្តីពណ៌សម្បុរក្តីយុស័កក្តីស្ថានសួគ៌ក្តីត្រកូលខ្ពង់ពោះក្តីដល់លើលុបនោះបងប្អូនដល់លើលុបតទៅលោកអ្នកប្រាជ្ញមានសេចក្តីមិនប្រមាទរមែងបានប្រយោជន៍ទាំងពីរគឺប្រយោជន៍ក្នុងពេលបច្ចុប្បន្នលោកអ្នកខ្មែរអ្នកសាសនាទាំងឡាយបើអ្នកអត់មានប្រយោជន៍ក្នុងពេលបច្ចុប្បន្នធ្វើឲ្យត្រូវទេប្រយោជន៍ទៅអនាគតអ្នកលំបាកនឹងទទួលណាស់ព្រោះប្រហែលជាអត់អាចមានផងស្ដាប់ឲ្យតន់លោកអ្នកមិនប្រមាទអ្នកប្រាជ្ញមិនមានសេចក្តីប្រមាទរមែងបានសម្រេចប្រយោជន៍ទាំងពីរគឺប្រយោជន៍ក្នុងពេលបច្ចុប្បន្នផងប្រយោជន៍ទាំងក្នុងពេលបងប្អូនទៅប្រៈលោកនោះមួយផងអ្នកមានប្រាជ្ញណាស់តែណាដែលហៅថាបណ្ឌិតព្រោះបាននៅប្រយោជន៍យ៉ាងដូចនេះបងប្អូនខ្មែរអ្នកប្រាថ្នាសុខបើអ្នកមិនបានធ្វើខ្លួនអ្នកដល់ថ្នាក់បណ្ឌិតទេពាក្យថាបណ្ឌិតខ្ញុំអត់បានរុញអ្នកឲ្យទៅយកសញ្ញាបត្រទេពាក្យថាបណ្ឌិតនៅពេលដែលអ្នកសិក្សាខ្លួនអ្នកយល់ត្រូវហើយអ្នកដឹងអំពីកាល3កាលកន្លងផុតមកយ៉ាងណាកាលបច្ចុប្បន្នយ៉ាងណានិងកាលអនាគតយ៉ាងណាព្រះសម្មាសម្ពុទ្ធលោកត្រាស់ថាកាលទាំង3កាលពិសេសនោះគឺកាលបច្ចុប្បន្នខ្មែរអត់នៅត្រង់ពេលបច្ចុប្បន្នទេចេះតែមានបំណងគិតទៅខាងអនាគតរហូតទៅដល់បងប្អូន 98% អាណារងទុកអាណារងកម្មក៏មិនក៏ដោយចោះអញសរសះឲ្យទៅរួចខ្លួនអញនេះខ្មែរអត់មានគំនិតចង់បែកសាមគ្គីធ្វើឲ្យប្រយោជន៍ដោយលោកអ្នកសប្បុរសដោយលោកអ្នកបណ្ឌិតលោកគិតពីប្រយោជន៍ក្នុងពេលបច្ចុប្បន្នផងប្រយោជន៍នៅក្នុងលោកកតរៈផងខ្មែរអត់ទេគិតតែពីប្រយោជន៍នៅអនាគតស្ដាប់ខ្ញុំឲ្យច្បាស់លោកបណ្ឌិតព្រះសង្ឃទាំងឡាយលោកអ្នកប្រាថ្នាទៅអនាគត
បើពេលបច្ចុប្បន្ននេះអ្នកធ្វើអត់ចេញទេអ្នកសុបិនខុសហើយវាតលតែធ្វើក្នុងពេលបច្ចុប្បន្ននេះឲ្យច្បាស់សិនបើ10ឲ្យដឹង10បើ20ឲ្យដឹង20បើ30ឲ្យដឹង30បើ40ឲ្យដឹង40បើ1លានឲ្យដឹង1លាននោះប្រហែលជាអ្នកអាចសរសេរទៅកាន់រក30រក1លាននៅពេលខាងមុខប្រហែលជាបានខ្លះចុះកាលបើអ្នកអត់ស្គាល់10សោះអ្នកអត់ស្គាល់20សោះអ្នកអត់ស្គាល់1លានសោះហើយស្រាប់តែអ្នកចង់បាន20ចង់បាន30ចង់បាន1លានក្នុងពេលខាងមុខខ្លាចក្រែងអ្នករកមិនឃើញលើកឧទាហរណ៍ថារបស់មួយដែលអ្នកឃើញអ្នកចង់បានឡានរស់ទ្រយតម្លៃ20លាន25លាន30លានសុំទោសទៀត20ម៉ឺន25ម៉ឺនឬក៏ថា30ម៉ឺនក៏ស្រេចតែអ្នកថាចុះអ្នកមើលឃើញឡានហ្នឹងដោយពិតសួរថាអ្នកអាចមានសមត្ថភាពទៅទិញឡាន20ម៉ឺននឹងបានទេអ្នកឃើញហើយថែមទាំងមិនបានផងចុះកាលបើរបស់ដែលមិនឃើញហើយអ្នកសបិននោះតើសបិននឹងវាคล้ายទៅជាការពិតទេបើអ្នកលំបាកស្ដាប់ណាស់ស្ដាប់តែធម៌ព្រះទៅលោកអ្នកប្រាថ្នាអរិយសាវកនោះទេណាអ្នកប្រាថ្នាឋានសួគ៌ក៏បីប្រតិបត្តិឃើញដែរត្បិតថាបដិបទាត្បិតថាណាទេណាបដិបទាព្រោះថាត្បិតថាការប្រតិបត្តិនេះវាជាកិរិយាឲ្យប្រព្រឹត្តទៅដើម្បីបាននៅស្ថានសួគ៌មែនចុះបើអ្នកធ្វើផ្សេងហើយឋានសួគ៌ផ្សេងហើយមិនមែននិយាយអំពីមនុស្សធម្មតាឯណាលោកពោលអំពីអរិយសាវកអ្នកប្រតិបត្តិហ្នឹងដែរហើយប្រព្រឹត្តទៅដើម្បីបាននៅស្ថានសួគ៌ក៏ពិតមែនលោកសម្ដែងថាអរិយសាវកណាទេណាលោកអត់បាននិយាយអំពីមនុស្សធម្មតាទេចឹងហើយដែលខ្ញុំព្រះករុណាខ្ញុំថាវាតលតែដឹងវាតលតែធ្វើខ្លួនឯងបើមិនថ្នាក់អរិយសាវកទេក៏គង់នឹងប្រឹងប្រែងធ្វើឲ្យយល់ឲ្យដឹងឲ្យត្រឹមឲ្យត្រូវកុំឲ្យចេះតែស្មានបើអ្នកនៅតែស្មានយ៉ាងហ្នឹងអ្នកកុំសង្ឃឹមអីសេចក្តីទុករបស់អ្នកប្រៀបបានដូចជាជើងគោនិងកង់រទេះណាទេណាកង់រទេះគឺมันអាចរត់គេចចេញអំពីដានជើងគោបានទេយ៉ាងណាមិញអ្នកសាសនាតង្វើអ្នកធ្វើយ៉ាងណាសេចក្តីទុករបស់អ្នកគឺបានយ៉ាងនោះដូចយើងកំពុងបានអ្នកអាចជជែកអ្នកអាចដោះស្រាយចេញអំពីកន្លងធននឹងបានដែរឬទេខ្ញុំមិនជឿថាអ្នកដោះស្រាយចេញបានទេពីព្រោះនេះគឺជាសច្ចធម៌សុទ្ធប្រធានបទ3សម្ដែងមកមានបទពិរោះរំដំដោយយល់ទៅតាមកាលពេលវេលាមានកំណត់កាយវន្តនេពុទ្ធាំងវន្តាមិធម្មំវន្តាមិសង្ឃំវន្តាមិខ្ញុំព្រះករុណាខ្ញុំជ្រះថ្លានឹងវិលត្រឡប់មកជួបបងប្អូនសម្ដែងព្រះធម៌នេះនៅពេលក្រោយទៀតបានសូមអរគុណសូមជម្រាបលាទៀត